ជាបន្តទៅទៀតខ្ញុំបាទតាំងសារដាសូមជូនព័ត៌មានពិស្ដា គណៈបកប្រជាធិបតេយ្យមូលដ្ឋាននៅតែមានការរៀបរៀងនៅឡើយថានឹងចូលរួមការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រសភាអាណត្តិទី6ឬយ៉ាងណាការនៅអល់អែកក្នុងការចូលរួមដោយសារតែគណៈបកនេះមើលឃើញថាក្រុមអ្នកសង្កេតការណ៍បោះឆ្នោតអាចនៅតែរងការរឹតបន្តឹងក្នុងការចូលរួមសង្កេតការណ៍បោះឆ្នោតបាទលោកយុនសមៀនរាយការណ៍ព័ត៌មាននេះ អគ្គលេខាធិការគណៈបកប្រជាធិបតេយ្យមូលដ្ឋានGDP លោកសាមអ៊ីនឲ្យអាស៊ីសេរីដឹងថារហូតមកទល់ពេលនេះគណៈបកមូលដ្ឋាននៅតែត្រៀមខ្លួនជនិតក្នុងការចូលរួមប្រកួតប្រជែងការបោះឆ្នោតប៉ុន្តែគណៈបកនេះនៅមិនទាន់សម្រេចចិត្តចុះបញ្ជីជាមួយកោជបនៅឡើយទេដោយរងចាំមើលស្ថានភាពជាបន្តទៀត លោកសាមអ៊ីនថាការសម្រេចចិត្តចូលរួមឬអត់សម្រាប់គណៈបកមូលដ្ឋាននៅពេលនេះគឺអាស្រ័យទៅលើការបើកឱកាសសម្រាប់ក្រុមអ្នកសង្កេតការចូលរួមក្នុងដំណើរការបោះឆ្នោតយើងខ្ញុំមិនអាចទាន់ដល់ជាចម្លើយច្បាស់លាស់ថាយើងចូលរួមឬមួយក៏យើងបដិសេធទេពីព្រោះថាការវិនិច្ឆ័យស្ថានភាពរបស់យើងវាទាល់តែពេលវេលានឹងមកដល់ក៏ចុះបោះកាលពីថ្ងៃទី22មីនាបានជូនដំណឹងថាការចុះបញ្ជីគណៈបកនយោបាយ ឈ្មោះនិងបញ្ជីបេក្ខជនឈ្មោះសម្រាប់ការបោះឆ្នោតជ្រើសរើសតំណាងរាស្ត្រអាណត្តិទី6ឆ្នាំ2018នឹងចាប់ផ្ដើមពីថ្ងៃទី30មេសាដល់ថ្ងៃទី14ខែឧសភាជាមួយគ្នានេះក៏ចុះបោះក៏បានអំពាវនាវឲ្យក្រុមអ្នកសង្កេតការបោះឆ្នោតជាតិនិងអន្តរជាតិត្រូវដាក់ពាក្យស្នើសុំចុះឈ្មោះអង្គការបោះឆ្នោតជាមុនសិន រីឯអ្នកសារព័ត៌មានក៏ត្រូវដាក់ពាក្យដើម្បីស្នើសុំបញ្ញយោព័ត៌មានសម្រាប់ដំណើរការបោះឆ្នោតជ្រើសរើសតំណាងរាស្ត្រឆ្នាំ2018នាយកប្រតិបត្តិនៃអង្គការ នៅស្ទាក់ស្ទើរខ្លាំងក្នុងការសម្រេចចិត្តចូលរួមតាមដានការបោះឆ្នោតរដ្ឋសភាអាណត្តិទី6លោកកុលបញ្ញាថាអ្នកសង្កេតការអន្តរជាតិគប្បីពិចារណាឲ្យបានម៉ត់ចត់ជាជាងពេលណានាទាំងអស់មុននឹងឆ្លើយតបទៅនឹងការប្រកាសរោគអ្នកអង្កេតការអន្តរជាតិឲ្យចូលរួមសង្កេតការបោះឆ្នោតជាតិនាខែកក្កដាខាងមុខនេះព្រោះអ្នកសង្កេតការអន្តរជាតិសុទ្ធតែមានបទដ្ឋាននៃលក្ខខណ្ឌតម្រូវរបស់ខ្លួនដែលត្រូវបំពេញឲ្យបានត្រឹមត្រូវ មុននឹងអាចចូលរួមក្នុងការបោះឆ្នោតនេះនៅក្រោយពេលដែលលោកកុលបញ្ញាអំពាវនាវឲ្យអ្នកសង្កេតការអន្តរជាតិប្រយ័ត្នប្រយែងក្នុងការចូលរួមការបោះឆ្នោតស្ថាប័នផលិតព័ត៌មានខ្លែងក្លាយរបស់របបក្រុងភ្នំពេញបានចុះផ្សាយអត្ថបទចោទប្រកាន់ថាលោកកុលបញ្ញានិងអង្គការខំហ្វ្រែលបានបំរើមហិច្ឆតាបរទេសត្រៀមបំផ្លាញការបោះឆ្នោតនៅកម្ពុជា ស្ថាប័នផលិតព័ត៌មានខ្លែងក្លាយឲ្យរបបក្រុងភ្នំពេញបានចោទប្រកាន់បន្ថែមថាដោយសារគណៈបកប្រឆាំងជាចៅហ្វាយនាយមិនអាចចូលរួមបានទើបលោកកុលបញ្ញារោគវិធីបំផ្លាញការបោះឆ្នោតនិងដំណើរការលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាប៉ុន្តែសង្គមស៊ីវិលគណៈបកប្រឆាំងនិងសហគមន៍អន្តរជាតិហៅដំណើរការលទ្ធិប្រជាធិបតេយ្យក្នុងរបបលោកហ៊ុនសែនថាខ្លែងក្លាយ នាយកប្រតិបត្តិមជ្ឈមណ្ឌលពលរដ្ឋដើម្បីអភិវឌ្ឍនិងសន្តិភាពនិងជាអតីតសមាជិកអ្នកសង្កេតការនៃបន្ទប់ស្ថានការឃ្លាំមើលការបោះឆ្នោតលោកយុងកំអេងឲ្យដឹងថារហូតមកទល់ពេលនេះនៅមិនទាន់មានសង្គមស៊ីវិលណាមួយបង្កើតបន្ទប់ស្ថានការដើម្បីឃ្លាំមើលការបោះឆ្នោតសកលឆ្នាំ2018ទេលោកយុងកំអេងថាក្រោយពេលដែលមានការព្រមានពីលោកនាយករដ្ឋមន្ត្រីហ៊ុនសែន ឲ្យបិទជាបន្ទាន់កាលពីឆ្នាំមុនសម្រាប់ការបោះឆ្នោតឆ្នាំ2018នេះប្រហែលជាមិនមានសង្គមស៊ីវិលណាបង្កើតបន្ទប់ស្ថានការឃ្លាំមើលការបោះឆ្នោតទេ បាទលឺមានណាគេនិយាយផងរឿងហ្នឹងហើយក៏កន្លងមកក៏ដល់វេនេះទៅព្រោះគ្មានណាគេគិតគូររឿងហ្នឹងអីទៀតផងលោកយុងកំអេងមិនទាន់ហ៊ានសន្និដ្ឋានថានឹងចូលរួមឃ្លាំមើលការបោះឆ្នោតឆ្នាំ2018 ឬអត់នោះទេដោយសារអង្គការមួយនេះមិនទាន់បានកញ្ចប់ថវិកាសម្រាប់ឃ្លាំមើលការបោះឆ្នោតឆ្នាំ2018សហរដ្ឋអាមេរិកនិងសហគមន៍អឺរ៉ុបបានផ្ដាច់ចំនួនបោះឆ្នោតទាំងស្រុងដល់របបលោកហ៊ុនសែនដោយសារតែការបំផ្លាញលទ្ធិប្រជាធិបតេយ្យនិងគណៈបកប្រឆាំងគណៈបកសង្គ្រោះជាតិក៏ប្រកាសហើយដែរថាគណៈបកនេះនឹងពិចារណាស្នើសុំឲ្យមានការពន្យារពេលបោះឆ្នោត ចុងខែកក្កដាខាងមុខប្រសិនបើគណៈបកនេះមិនអាចចូលរួមការបោះឆ្នោតបាននឹងគ្មានការចរចាដើម្បីដោះស្រាយវិបត្តិនយោបាយបច្ចុប្បន្នខ្ញុំយុនសាមៀនអាស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោន
បាទលោកនៅនឹងជាទីមេត្រីលោកគុលបញ្ញានៅថ្ងៃសៅរ៍ទី7ខែមេសានេះបានឆ្លើយតបទៅនឹងការចោទប្រកាន់លើកឡើងថាក្តីបារម្ភពីស្ថានភាពបោះឆ្នោតនៅខេត្តកាកាដាខាងមុខជាការការពារគណៈបកប្រឆាំងនិងបំរើបរទេសលោកសរសេរនៅក្នុងទំព័រ Facebook ក៏បានយល់នឹងសម្ដែងការព្រួយបារម្ភនឹងទាមទារឲ្យមានការគោរពគោលការណ៍នៅផងដែរអត្ថបទរិះគន់របស់លោកគុលបញ្ញានេះត្រូវបានមន្ត្រីនៃទីស្តីការគណៈរដ្ឋមន្ត្រីចំឡងចែកចាយនៅតាមបណ្ដាញសារព័ត៌មានជាតិនិងអន្តរជាតិនៅថ្ងៃសៅរ៍នេះបាទលោកនៅនឹងជាទីមេត្រីមន្ត្រីការទូតជាន់ខ្ពស់របស់ជប៉ុននឹងមកធ្វើទស្សនកិច្ចនៅកម្ពុជានៅថ្ងៃអាទិត្យទី8ខែមេសាស្អែកនេះ សេចក្តីថ្លែងការណ៍របស់ក្រសួងការបរទេសកម្ពុជាដែលចេញផ្សាយកាលពីថ្ងៃសុក្រឲ្យដឹងថារដ្ឋមន្ត្រីការបរទេសជប៉ុនលោកតារូកូណូគ្រោងនឹងចុះហត្ថលេខាផ្តល់ហិរញ្ញវត្ថុអសំណងនិងឥណទានដល់កម្ពុជាប្រមាណជាង90លានដុល្លារដល់កម្ពុជាហើយជាងនេះទៅទៀតលោកក៏នឹងមានគម្រោងជួបជាមួយនឹងលោកនាយករដ្ឋមន្ត្រីហ៊ុនសែនផងដែរនៅឆ្នាំនេះគឺជាខួប63ឆ្នាំនៃទំនាក់ទំនងការទូតរវាងប្រទេសទាំងពីរ ទេសនាកិច្ចមន្ត្រីកម្ពុជាការទូតជប៉ុននេះធ្វើឡើងបន្ទាប់ពីបេសកជនជប៉ុនបានបរាជ័យនៅក្នុងការជួយសម្រុះសម្រួលដល់ចំនួននយោបាយរវាងគណៈបកកណ្ដាលនិងគណៈបកប្រឆាំងដោយសារតែលោកហ៊ុនសែនបានប្រកាសបដិសេធមិនព្រមបើកភ្លើងខៀវក្នុងការចរចាជាមួយគណៈបកប្រឆាំងនោះបាននៅពេលនេះយើងបានភ្ជាប់ប្រព័ន្ធទូរស័ព្ទប្រព័ន្ធស្កេបជាមួយនឹងលោកសំរងស៊ីដែលជាអតីតប្រធានគណៈបកសង្គ្រោះជាតិបាទជម្រាបសួរលោកសំរងស៊ីបាទ ឯដមសំរងស៊ីថាតើឯដមរំពឹងយ៉ាងដូចម្ដេចដែរចំពោះការធ្វើទស្សនកិច្ចរបស់រដ្ឋមន្ត្រីការបរទេសជប៉ុនដែលនឹងមកទស្សនកិច្ចនៅកម្ពុជាថាតើនៅពេលនេះលោករដ្ឋមន្ត្រីការបរទេសជប៉ុនអាចនឹងមានការសម្របសម្រួលទៅដល់វិបត្តិនយោបាយជាបន្តទៅទៀតដែរទេបាទ ខ្ញុំមានសង្ឃឹមថាប្រទេសកម្ពុជាប្រជារាស្ត្រខ្មែរមានមិត្តភក្តិជាច្រើនទូទាំងពិភពលោកដែលឲ្យប្រទេសកម្ពុជាដើរតាមផ្លូវគន្លងប្រជាធិបតេយ្យទឹកប្រកបដូច្នេះម្នាក់ៗនឹងប្រើឥទ្ធិពលរបស់ខ្លួនដើម្បីតម្រង់ផ្លូវឲ្យប្រទេសកម្ពុជាវិលត្រឡប់មករកមាគ៌ាប្រជាធិបតេយ្យវិញបាទ នៅមុនការធ្វើទស្សនកិច្ចរបស់រដ្ឋមន្ត្រីការបរទេសជប៉ុនលោកតារូកាណូនឹងតើខាងគណៈបព្វប្រឆាំងមានបានស្នើអ្វីខ្លះដែរទេដល់ភាគីជប៉ុននៅក្នុងការដែលទៅជជាមួយនឹងនាយករដ្ឋមន្ត្រីហ៊ុនសែននៅពេលខាងមុខនេះបាទយើងមានទំនាក់ទំនងជាមួយសហគមន៍អន្តរជាតិច្រើនប្រទេសច្រើនស្ថាប័នច្រើនមជ្ឈដ្ឋាន ដូច្នេះយើងឃើញថាគេយកចិត្តទុកដាក់ណាស់មិនមែនតែប្រទេសជប៉ុនទេប្រទេសជាច្រើនពិភពលោកដែលគេផ្ដល់ជំនួយឲ្យប្រទេសកម្ពុជាយ៉ាងច្រើនគេបានខិតខំ20ឆ្នាំហើយឲ្យមានលទ្ធិប្រជាធិបតេយ្យនៅប្រទេសកម្ពុជាតែឥឡូវនេះឃើញដំណើរការប្រជាធិបតេយ្យវាខ្ចាត់ខ្ចាយត្រូវគេបំផ្លាញក្នុងរយៈពេលកន្លងទៅនេះអញ្ចឹងហើយបានគេមានការសោកស្ដាយ គេថាប្រទេសកម្ពុជាច្បាស់ជានឹងប្រឈមមុខនឹងគ្រោះថ្នាក់ធំហើយបាទអាដាមត្រូវការបោះឆ្នោតត្រឹមត្រូវនឹងគឺការបោះឆ្នោតមួយដែលមានចូលរួមពីគណៈបកសង្គ្រោះជាតិបាទអាដាមសំរងស៊ីដូចថាការចោះឈ្មោះបេក្ខជនតំណាងរាស្ត្រឬក៏គណៈបកនយោបាយនឹងចាប់ដើមនៅថ្ងៃទី30ខែមេសាខាងមុខនេះហើយនឹងបញ្ចប់ទៅនៅរហូតដល់ថ្ងៃទី15ខែក្រោយឯណោះ តើប្រសិនបើគណៈបកសង្គ្រោះជាតិមិនបានចុះឈ្មោះអីចឹងទេតើតើអាដាមយល់យ៉ាងម៉េចដែរនៅពេលនោះបាទពេលនោះបើថាស្ថានភាពវាអាក្រក់អញ្ចឹងមែនមានន័យថាការបោះឆ្នោតនោះវាគ្មានន័យវាគ្មានតម្លៃ
បាទអាដាមដែលសល់តែ3ខែទីប៉ុណ្ណោះគឺថាដំណើរការបោះឆ្នោតសកលនៅកម្ពុជានឹងចាប់ផ្ដើមហើយហើយថាតើគណៈបកសង្គ្រោះជាតិនៅពេលនេះតើកំពុងមានគេហៅថាយុទ្ធសាស្ត្របែបណាខ្លះក្នុងការដាក់សម្ពាធទៅលើរដ្ឋាភិបាលក្រុងភ្នំពេញដើម្បីឲ្យមានការបើកផ្លូវចរចាដោះស្រាយវិបត្តិនយោបាយដើម្បីអាចឲ្យគណៈបកសង្គ្រោះជាតិនឹងចូលរួមដំណើរការនៃការបោះឆ្នោតបានដែរហ្នឹងបាទ ខ្ញុំនៅតែមានជំនឿថាស្ថានភាពនឹងមានការប្រែប្រួលមិនអាចនៅនឹងថ្កល់អញ្ចឹងទេពីព្រោះបើគ្មានការបោះឆ្នោតត្រឹមត្រូវដោយគណៈបក្សសង្គ្រោះជាតិចូលរួមការបោះឆ្នោតនឹងអត់មានន័យដូចខ្ញុំនិយាយបាញ់មិញហើយរដ្ឋាភិបាលណាដែលចេញមកពីការបោះឆ្នោតលេងសើចបែបហ្នឹងរដ្ឋាភិបាលមិនមែនតំណាងឲ្យប្រជារាស្ត្រខ្មែរទេ เมื่อกี้กัดกาลเมื่อกี้เรียกขมายเปียกกระดาษแล้วก็เชียงเปียกกระดาษแล้วก็พองมันเอาโจรวมโครงการบอชนาทมันเอาเชื้อเรื่องการปะสองครัวชีตการรัฐพาลในการบอชนาทมันเบียนในอย่างไรมันได้คือขมิ้นในอะไรต่อแต่ซักคือโลกคนสายกวาดพลันอำนาจกวาดนำไปกวาดคลายอำนาจต่อแต่จิตฉันกวาดเหมือนแม่นดำนางเอาไปเชื่อเรียกขมายเตี้ยเต้ฉันรัฐพิบาลนั้นมันอาจจะเจ้าทะเล ด้วยมันอาจจะดาวขจีลุยเกอะไรนี่รัฐบาลของคนสายนึงรู้โดยดาวขจีลุยเกเต้ขจีลุยเกดาวใบหมอกบ่มปิงกวาดเจอทะลุได้กวาดปุกหรือลุยได้กวาดบ่มคลางจิตอะไรจิตนั่งท่านเฮาสเตอร์ได้คลิกที่อ้ายดาวใบตุ๊กตุ๊กยมบ่มตุ่มเวอร์บ่มคลางจิตหรือว่ากวาดกวาดได้ดาวขจีลุยเกให้ขจีลุยเกนี่คือมีในท่ากวาดจับเอาไปเจียเรียกขมายจุ่มนอนครอยก็โกน จะเยอะอ่ะจะเปียกเลยให้ฉันก็จะเทือบ้าเรียกขมายเหมือนแม่จะเทือบ้าเรียกขมายจุ่มนอนเยอะไงจุ่มนอนโกนใจยิ่งจุ่มนอนเกรย์ติดจับเอาคนจุ่มนัวกว่าฉันก็บางเพียงส้มอ่ำเปียวเนี่ยเอาสหกรมอันตรายเชียดก้มตัวตัวสควอลบ่มนอนนึงคนสั้นเหมือนแม่ดำนางเอาเรียกขมายคนสั้นพลันอ่ำนายปีเรียกคนสั้นเหมือนไอ้ยกชั่วไปเชียร์เรียกขมายแต่ดาวขจีลุยเกดาวไปหมดเทือบ้าเรียกขมายวิ่งโดยสับไทยเจ บัดมันตายโลกคนสั้นทรวบเจ้าท่าปรังให้นังสาวรอดำเล็กนั่งก็จะเปะลุยเกย์โดยคณีได้ดำเมียนภาษาชาวนาได้ดำบัดก็มันก็จังยีปีงไอเด้ปันตายระบบคนสั้นปีดำนั่งก็ใช้ลุยสหภาพโซเวียตพอปวนเรียนตัวละได้ให้เที่ยงก็ส่งเอาไปเชียร์สร้างว่าลุยคือใช้ปีสหภาพโซเวียต มาติงควักใบมาติงอาทิตย์ตั้งมาติงปริงสร้างมาติงมินดับไปสำหรับทำไมไปเอาอำนาจประกาศบ่มราจุนหรือว่าคนสั้นกรุ๊ปกรองประเทศการยืนถือซองเนี่ยบ่มนอนแบบนั้น
But Adam đôi thà xí vá đôi mà sang miền ở lò sao? Adam lư lư nhom thế bạn? Alo? Bạn lư lư cú xong lư lư đách đách xong việc sang mà đâu biết bà chụp mặt trong cười. Bà Adam ở lại nhom xua sầm nua ở mũi tiệt thà đôi thà nước bên ấy cứ giả cùng mà đã chia chia xe đôi thà giả cùng mà rộp cái đôi chia giả ron làm đấy nắng hạ đôi chia riêng ngắt bản tích nơi không rịa pel mặc hai trong khảo này thà tá អឺអាដាមមានព័ត៌មានអ្វីពីក្រោយដែលទេអំពីការត្រៀមឬក៏ការរៀបចំផែនការណាមួយក្នុងការដាក់សម្ពាធទៅដល់រដ្ឋាភិបាលលោកហ៊ុនសែនប្រសិនបើរដ្ឋាភិបាលរបស់លោកហ៊ុនសែនមិនអនុញ្ញាតឲ្យគណៈបក្សសង្គ្រោះជាតិចូលរួមការបោះឆ្នោតនឹងបាទ ខ្ញុំ ដឹង ថា មិន មែន តែ ពាក្យ សម្ដី ទេ ឥឡូវ នឹង ចូល ក្នុង ដំណាក់ កាល ចាត់ វិធានការ chết đây mình men cầm tay cầu tu mình men cầm tay sầm tay ca sầu sday mình men cầm tay cầm riêng ấy cứ đặt toàn là cam chết đây vứt bạc cọc hơi không lý áp bì bẩn man sắp bẩn áp bẩn man khai khai mốc nè và không ca chôn rùm vì cái nạn bạc sang rồi chết không ca bóc nào khai mốc thế nâng protein cam nâng toàn là cam cứ miên cam tài khang ຕາມຕໍາເມືອງຫຍັງບາດອັນນໍາຕາອໄວໄດ້ຊິຈໍາເລືອດລໍໃນក្នុងການບັນຈັບວິບັດນະໂຍບາຍក្នុងລະຍະເວລາຈົ່ງຂ້າງນີ້ອາດໍາບາດຈໍາເລືອດລໍຄືເລືອກປະຊາທິດຄະໄໝດໍາກໍຊັນຕະປະຊາທິດຄະໄໝຈະທົມໃຫ້ຊັນຕະປະຊາທິດຄະໄໝນັ້ນຄືດໍາໃບກາປີພໍປະຍັງຊິດອັນປີພວກຄມຽນນໍນາສາລັງຊິດຊຽງປະຊາທິດ ជាជាមិនមែនគណៈបកណាសាឡាញ់ជាតិជាងប្រជារាស្ត្រទេមិនគុលណាសាឡាញ់ជាតិជាងប្រជារាស្ត្រទេបើយើងចង់ការពារផលប្រយោជន៍ជាតិឲ្យបានត្រឹមត្រូវយើងត្រូវតែផ្ដល់តម្លៃជូនប្រជារាស្ត្រខ្មែរម្ចាស់ទឹកម្ចាស់ដីម្ចាស់សិលឹកឆ្នោតម្ចាស់វាសនារបស់ខ្លួនអញ្ចឹងបើយើងឲ្យតម្លៃទៅប្រជារាស្ត្រខ្មែរឆន្ទៈប្រជារាស្ត្រខ្មែរត្រូវតែមានការបោះឆ្នោតត្រឹមត្រូវឲ្យខ្មែរទាំងអស់គណៈបកទាំងអស់ ចូលរួមក្នុងការបោះឆ្នោតដោយទូលំទូលាយកុំឲ្យរៀបរៀងកុំឲ្យលុកប្រជាធិបតេយ្យខ្មែរបើសិទ្ធប្រជាធិបតេយ្យខ្មែរចង់បោះឆ្នោតឲ្យគណៈបក្សសង្គ្រោះជាតិហើយដូចខ្ញុំនិយាយអញ្ចឹងប្រជាធិបតេយ្យខ្មែរចំនួនច្រើនលើសលុកសង្ឃឹមតែលើប្រជាមួយទេគណៈបក្សសង្គ្រោះជាតិមិនមែនក្រុមតែជាគណៈបក្សប្រឆាំងដល់ធំជាងគេទេគណៈបក្សសង្គ្រោះជាតិគឺជាសេចក្តីសង្ឃឹមតែមួយគត់សម្រាប់ប្រជាធិបតេយ្យខ្មែរ អញ្ចឹងដំណោះស្រាយនយោបាយចំពោះវិបត្តិនយោបាយសក្តិគឺទទួលស្គាល់ឆន្ទៈប្រជារាស្ត្រខ្មែរហើយមុននឹងយើងឃើញឆន្ទៈប្រជារាស្ត្រខ្មែរយ៉ាងម៉េចឲ្យប្រជាជាតិចូលរួមក្នុងការបោះឆ្នោតមានន័យថាជ្រើសរើសឲ្យបោះឆ្នោតឲ្យគណៈបកណាដែលលោកស្រឡាញ់ជាងគេហើយខ្ញុំជឿថាមានតែគណៈបកសង្គ្រោះជាតិទេឥឡូវនេះដែលតំណាងឲ្យសេចក្តីសង្ឃឹមរបស់ប្រជារាស្ត្រខ្មែរទាំងមូលបាទអាដាមឧទាហរណ៍ថា ដោយថាលោកហ៊ុនសែនមិនអនុញ្ញាតឲ្យគណៈបក្សសង្គ្រោះជាតិចូលរួមការបោះឆ្នោតប៉ុន្តែលោកហ៊ុនសែនបានអនុញ្ញាតឲ្យគណៈបក្សសង្គ្រោះជាតិនឹងដូចថាមន្ត្រីនៅក្នុងគណៈបក្សសង្គ្រោះជាតិបង្កើតគណៈបក្សផ្សេងដើម្បីចូលរួមនៅក្នុងការបោះឆ្នោតខាងមុខតែឯកឧត្តមយល់យ៉ាងណាដែរចំពោះប្រសិនបើមានយុទ្ធសាស្ត្របែបនេះលើកឡើងនឹងឯកឧត្តមយុទ្ធសាស្ត្របែបហ្នឹងក៏នៅតែសម្ដែងគំនិតខូចគំនិតចង
quận miền smart đây cày la đã khiến bà quân phải tranh tranh mốc đây cô khu bà quân miền miệt thông thoát cẩm lang và hai kia thì là ổn từ ai bờ rừng lia cả nạn bạ sòng rồi chết ham khoát mình ao thân nạn đất non cả nạn bạ sòng rồi chết mùi rơi đập vào bay rúp miền lục cầm tha miền rục hồng muôn kê tài miền mà rơi đập vào mùi rúp tiết đây là miền sở mặt là phía ai ở riêng trong ao cả nạn bạ sòng rồi chết đầm na ca lang vinh giang chắp rồi ha thêm ắt tiêm tia tê du ấy ao cả nạn bạ sòng rồi chết đầm na ca tài mùi tháng ngày muôn tháng ngày bọt nào ក៏ខ្ញុំជឿថាគណៈបកសង្គ្រោះជាតិនឹងទទួលជ័យជំនះជាពំខានឲ្យតែបើកផ្លូវឲ្យគណៈបកសង្គ្រោះជាតិចូលរួមក្នុងការបោះឆ្នោតទោះជាយើងមិនមានពេលហើយយើងមិនមានយើងទៀតមកឈរបាយដោយគណៈបកហ៊ុនសែនក៏ដោយតែគណៈបកសង្គ្រោះជាតិច្បាស់ជាទទួលជ័យជំនះជ័យជំនះគណៈបកសង្គ្រោះជាតិគឺជាជ័យជំនះប្រជារាស្ត្រខ្មែរទាំងមូលបាទ
ឯកឧត្តមដូចថាអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាលោកសុកអេសានកាលពីពេលថ្មីៗនេះលោកបានមានប្រសាសន៍ប្រាប់ក្រុមអ្នកសារព័ត៌មានថា ការចរចាណាមួយជាមួយនឹងគណៈបកសង្គ្រោះជាតិនឹងគឺថាហួសពេលហើយដោយសារគណៈបកសង្គ្រោះជាតិនឹងបានប្រព្រឹត្តនៅកំហុសធ្ងន់ធ្ងរណាពាក់ព័ន្ធទៅនឹងបញ្ហាក្បត់ជាតិអីផ្សេងៗនឹងហើយតើហើយលោកហ៊ុនសែនទៅទៀតគាត់ក៏តែងមានប្រសាសន៍ថាគាត់មិនត្រូវការចរចាជាមួយនឹងក្រុមគណៈបកដែលពុះពេញទៅដោយគេថាមានទាន់ដិតឬក៏មានការរត់ចោលស្រុក នោះទេហើយជាពិសេសគឺថាគាត់មិនចង់ចរចាជាមួយនឹងអេដាមសំរងស៊ីឬក៏អ្នកឬក៏អេដាមកឹមសខាដែលកំពុងជាប់ទោសអីជាដើមហ្នឹងពាក់ព័ន្ធបញ្ហានេះតើអេដាមមានការឆ្លើយតបយ៉ាងណាដែរអេដាមបាទខ្ញុំមិនចាប់នឹងដល់ភាសាបែបហ្នឹងទេពីព្រោះភាសាហ្នឹងជាភាសាប្រៃផ្សៃភាសាអត់ ខកដឹងត្រូវភាសាដែលចောက်កាន់គេដែលពួកគេអសាខ្លួនឯងខ្លាចគេមិនដឹងថាម៉េចចោតគេកុំឲ្យគេចូលរួមក្នុងការបោះឆ្នោតនេះគ្រាន់តែជាលេសទេលេសហ្នឹងគឺចង់កម្ចាត់មិនមែនកម្ចាត់គណៈបក្សសង្គ្រោះជាតិទេគឺកម្ចាត់ប្រជារាស្ត្រខ្មែរយ៉ាងតិចពាក់កណ្ដាលនគរមិនឲ្យលោកភាសាគឺភាសាជនប្រៃផ្សៃ ភាសាមនុស្សផ្ដាច់ការមនុស្សអត់មានអ្វីគួរឲ្យយើងគោរពឆ្លើយតបប្រើភាសាដែលមនុស្សបែបហ្នឹងកំពុងតែនិយាយនោះទេបាទអេដាមជាសំណួរចុងក្រោយរបស់ខ្ញុំគឺថាប្រសិនបើគណៈបកសង្គ្រោះជាតិមិនត្រូវបានរដ្ឋាភិបាលកម្ពុជាអនុញ្ញាតឲ្យចូលរួមការបោះឆ្នោតជាស្ថាពរតែម្ដងតើ ពេលនោះតើគណៈបកសង្គ្រោះជាតិនឹងមានយុទ្ធសាស្ត្រឬក៏មានវិធីអីផ្សេងទៀតក្នុងការតតាំងជាមួយនឹងរដ្ឋាភិបាលកម្ពុជាបាទយើងមានវិធី5ចំណុចមិនមែនមានតែគណៈបកសង្គ្រោះជាតិតែគេអះអាងថាគេរំលាយទេតែមានចលនាសង្គ្រោះជាតិចលនាសង្គ្រោះជាតិនឹងគឺធ្វើសង្គ្រោះជាតិរស់ឡើងវិញចលនាសង្គ្រោះជាតិនឹងគឺមានក្បាលម៉ាស៊ីន មានអ្នកដឹកនាំពីគ្រោះយោបល់ធ្វើសេចក្តីសម្រេចពីថាឥឡូវគណៈបកសង្គ្រោះជាតិប្រធានលោកកឹមសុខាជាប់ពន្ធនាគារអត់មានសេរីភាពមិនអាចធ្វើអីបានតែចំពោះចលនាសង្គ្រោះជាតិវិញយើងកំពុងកម្លាំងយើងដែលមានលទ្ធភាពមានសេរីភាពមានមធ្យោបាយឲ្យធ្វើការហើយយើងមានគម្រោងការងាររបស់យើងយើងចាប់ផ្ដើមធ្វើជាបន្តបន្តហើយ តែយើងនឹងធ្វើកាន់តែខ្លាំងក្លាថែមទៀតពីមួយថ្ងៃទៅមួយថ្ងៃហើយជាពិសេសបើគណៈបកសង្គ្រោះជាតិមិនត្រូវបានលោកហ៊ុនសែនអនុញ្ញាតឲ្យចូលរួមក្នុងការបោះឆ្នោតបើមានការរៀបរៀងអន្តរជាតិនឹងបំផុសសកម្មភាពច្រើនបែបយ៉ាងហោចណាស់ក៏5យ៉ាងសកម្មភាពទី1គឺលើឆាកអន្តរជាតិដែលយើងកំពុងតែធ្វើណា យើងនឹងជំរុញឲ្យសហគមន៍អន្តរជាតិកាត់កាលគុំទទួលស្គាល់រដ្ឋាភិបាលឯងចេញមកពីការឆ្នោតលេងសើចដែលគ្មានគណៈបកសង្គ្រោះជាតិចូលរួមផងដែរនឹងជាកិច្ចការលើឆាកនយោបាយអន្តរជាតិកិច្ចការទី2គឺលើវិស័យសេដ្ឋកិច្ចគឺគុំឲ្យសហគមន៍អន្តរជាតិផ្ដល់ជំនួយឲ្យលុយ ឬទៅជុំបញ្ញាឈ្មោះពជារាខ្មែរទៅខ្ចីលុយដើម្បីគាត់ពង្រឹងអំណាចរបស់គាត់ទិញសិលឹកឆ្នោតអីបន្តិចបន្តួចហ្នឹងបើគិតទៅនឹងអ្វីដែលគាត់បំផ្លាញជាតិអាយកលុយខ្ចីគេយកមកទិញសិលឹកឆ្នោតនេះបន្តិចបន្តួចណាពជារាខ្មែរលោកយល់ហើយលោកអត់ទៅចាញ់បងប្អូនសានទេបន្តួចយានាតើយើងនឹងធ្វើសកម្មភាពកុំឲ្យសហគមន៍អន្តរជាតិឲ្យលុយហ៊ុនសែនខ្ចីទៀតសេដ្ឋកិច្ចនៅប្រទេសកម្ពុជាឥឡូវនេះគឺអាស្រ័យលើ
ហើយពេលនោះរដ្ឋាភិបាលហ៊ុនសែនមិនអាចដំណើរការបានទេបើសេដ្ឋកិច្ចទេកម្ពុជាលំចំវិស័យទី 3 យើងនឹងអំពាវនាវឲ្យប្រជារាស្ត្រខ្មែរធ្វើបដកម្មធ្វើសកម្មភាពដោយអហិង្សាដោយសន្តិវិធីគឺកុំសហការជាមួយរដ្ឋាភិបាលដែលមិនគោរពឆន្ទៈប្រជារាស្ត្រទៅជារដ្ឋបដិការរដ្ឋាភិបាលបំពេញបំពេញជាតិយើងមិនត្រូវសហការជាមួយទេហើយយើងត្រូវតែយកឱកាសណាដើម្បីបង្ហាញការមិនពេញចិត្ត
សកម្មភាពទី4គឺយើងនឹងអំពាវនាវឲ្យកងកម្លាំងប្រដាប់អាវុធគុំឲ្យស្ដាប់បញ្ជាពីជនប្រកាសបញ្ជាឲ្យបាញ់សម្លាប់ប្រជារាស្ដ្រដែលកំពុងតែធ្វើបាតកម្មធ្វើកោតកម្មអហិង្សាសន្តិវិធីសុំកុំឲ្យស្ដាប់បញ្ជាធ្វើតាមបញ្ជាពួកជនប្រកាសឲ្យបាញ់សម្លាប់ប្រជារាស្ដ្រពេលនោះប្រជារាស្ដ្រនឹងមានកម្លាំងចិត្តផុសផលងើបឈរកាន់តែខ្លាំងហើយយើងនឹងអំពាវនាវមិនត្រឹម សូមឲ្យកងកម្លាំងប្រដាប់អាវុធកុំបាញ់សម្លាប់ប្រជារាស្ត្រឲ្យឈប់គ្រប់គ្រងប្រជារាស្ត្រឲ្យឈប់គ្រប់គ្រងពួកជនប្រកាសនឹងវិជ្ជាជោគក្នុងវិធានការទី5យើងនឹងអំពាវនាវឲ្យមានការរួបរួមជាតិមួយជាធ្លុងមួយសូមអំពាវនាវឲ្យអ្នកដែលគ្រប់គ្រងគណៈបកដឹងថាគណៈបកប្រជាជនកម្ពុជាដឹកនាំដោយលោកហ៊ុនសែនគឺដឹកនាំប្រទេសកម្ពុជាឆ្ពោះទៅរកមហន្តរាយជាតិយើងកំពុងតែ ក្នុងប្រវត្តិសាស្ត្រប្រទេសកម្ពុជាយើងធ្លាក់ដល់កម្រិតនឹងប្រជារាស្ត្រខ្មែររាប់លាននាក់ឥឡូវនេះបាត់បង់ដីធ្លីបាត់បង់មុខរបរមិនលើទឹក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 ទ
nghe pi bị chia riêng khăm ai ơi bị chia riêng khăm ai nó ngồi luôn khâu ảnh na thì cũng để dùng chân ảnh na thì cũng bắt ôn khăm ai dương chưa chịu luôn nơi quan trơ cả nắp bắt na mà tôi đừng sọc hay dương mình ai quan trơ ơi khôn sai bằng plan chết sầm lắc chết gì dương chúng chưa ăn được luôn chua cả nắp bắt chưa chân cao của chia còn miên nhẹ sai hà chết cho nó nè nhẹ đại chưa chắc là đất ở sâu bị chia riêng là rồi vào năm bị viết na bị chia chết dương chưa tôi chạy thay dương được các phương ca chỉ mũi nâng một tray chỉ mũi nâng nẹt quan tro cả nắp bắp chân chỉ tràn đam bay rồi sòng chiết dương từ ốc nia ở toàn bên về liền bạn anh đang xong rồi thì cáp bị thay thay này cứ than nẹt tô nội yêu bay một chấm nút này chia sẽ cam chun pháp chăng nó đầm nang khi là bảo cả nắp pháp chăng đại cấp bung chụp khum không quân tân địa kia bơi xỏ nâng bàn snare out cả nắp bắp chăng nâng cả nắp bắp cầm nai nâng cứ than bên chụp với bạn nội yêu bay chỉ mũi khi đầm bay thôi dạng nát đầm bay ai ở buộc quạt nâng chập bàn miên sợi phết lang vinh bẹp quan pành hà này ta anh đang miên bơ sai dạng nát đã anh đang bả anh đã sâu na chấm pua chân rong kêu tiếp ạ mình men miên tại môn tre cái nắp bắp sang kêu chết đi môn tre rư mua nè đại chia trăm đại chia sạc cam ở chân sạc cam ở chân ông ca cai rập tháp bị ba sạc cam ở chân đây thì sạc cam ở chân thực thị mà nu cam ở chân bắc việt nam rồi kia thưa ba ba đôi chia nẹt tre tiếp và ni và tre kia liệp qua kia sạc tre sau ăn thạc kia đào vay tập ấy nè na và bạc cát rương bạc cát ấy mình tên nó kia bạc cát rương chồng buôn quát kia rộng rương quát ít chút ít chơ chắc dân khi ông ảnh đất ở sau á mình ai bằng phát lịch nè to su cực mạch than ở nước bàn này tại khi ông bằng tịch dương mình trời thư đôi khôn sai ai khôn sai chắc và chia đi cái máy thôi chỉ chậm nạp khăm anh này đã luôn nơi nơi tận đây về đây cao của chia sau cứ chia nạp khăm anh và khôn sàn chọc đặt cục khôn sàn cầm riêng cầm hai khôn sàn phơi ba đạp bay đặt sòng biệt lừa cả nạp bạc sòng đôi chia thảo chúc và trang quát bờ nơi cả trang quát cứ quát nâng phơi ba và chia đi cái máy đứng ngay để miền này thà khôn sàn chọc và chia đi cái máy phơi chia chậm nạp khăm anh nuôi bao là tết gần chẳng đây khôn sàn thao nè na cắt chấm nuôi ấy cắt tới quạt ở lấy nó quạt miên cọc của bóp mình mến quạt ấp bài ấy phải chia thiệt khoai ấp bài chân bạch ca trong không bị phục lộ không bỏ vắt ở xa cứ kì chắc và chia riêng để kì cực cơm thưa chia chấm nặng khám ảnh kì thao vừa mình chùi kê cứ có phải chia riêng nâng hay mì giết trả rất thao tiếp rồi bỏ bộ chân bạch ca chẳng ai trong xong ai bỏ bộ ôn dương trời tại hiên lạc băng miên nạc to su khi nền lạc băng rồi hốt được đo chỉ vứt rồi bọc nế dương hiên lạc băng sẽ đầy thiếp rồi bọc dương mà chụp bay rồi bọc dương
khiom ot min khlaich ai te khiom dang tha Hun Sen chat tuk khiom chi muk sanya ti 1 kwat tha kwat samlap munus 100 200 neak oy ta kwat ban kan mak tiet khiom tha khiom neu lue banchi leik 1 tum sakha leik 2 neu lue banchi khmau robas kwat doichnai khiom ko bachom muk kruo thnak chran dae khiom ot min khlaich ai te khiom trou tae dak nom chalana song kru chiet dambei banto ka ngia pi kanapak song kru chiet dambei song Hello, Adam Samusi, bạn. Adam, chỉ trong khoảng thời gian Adam miền xa, giang na đấy, đam bay nhà từ căn Adam cầm sạc đại cái bông chụp khung được không? Bốn tuần này kia, tập bèn phong được bên này bạn. Xong cao từ xa, xong cửa rúc vi đẹp hiệp, rồi bao lục cầm sạc giang miền kết tự nhiên này, để miền lục cầm sạc chia đại. ស្លាប់រួចដើម្បីសង្គ្រោះជាតិរបស់យើងទាំងអស់គ្នាហើយខ្ញុំនៅតែរក្សាជឿជាក់លើលោកគឹមសុខាជំនុំនៅលើលោកគឹមសុខាខ្ញុំជឿថាលោកគឹមសុខាគាត់ហ៊ានលះបង់អ្វីៗគ្រប់សពគ្រប់បែបទាំងអស់ដែលខ្ញុំនិយាយឲ្យបាញ់មិញដើម្បីបងសង្គ្រោះជាតិរបស់យើងបាទសូមអរគុណច្រើនអាដាមសំរងស៊ីដែលបានចំណាយពេលជាមួយនឹង Virtual Azizray នៅពេលនេះបាទ បាទសូមអរគុណនិងសូមជម្រាបលាអរគុណបាទបាទលោកនៅនឹងជាទីមេត្រីទំព័រ Tempoh Facebook robah lukam sekha sesetha luk haim sejit pembahan cocup lukam sekha doi daban cop say lawi. Hai semdai robah luk haim sejit kucia metik petual keluan robah luk penuh. Lunaning citi metrai krom santai sok kandun peny dai labai labaan cemuh kangka pra ampe hangsa mengkrab telur krompo rasa hakum daitli sekamacun kanapa nayobai percang. នឹងមន្ត្រីការពារសិទ្ធិមនុស្សមន្ត្រីបានតឡាការចាត់ការបណ្ដឹងរបស់ក្រុមជនរងគ្រោះនេះទេមន្ត្រីសិទ្ធិមនុស្សចាត់ទុកថាការអនុវត្តរបស់តឡាការមិនស្មើភាពគ្នាចំពោះមុខច្បាប់បាទលោកខេងសកលរៀបការជុំវិញព័ត៌មាននេះក្រុមជនរងគ្រោះដែលរងការវាយដំពីសំណាក់ក្រុមសន្តិសុខខណ្ឌដូនពេញស្នើសុំឲ្យតឡាការពិចារណាឡើងវិញនិងបើកការស៊ើបអង្កេតចោទប្រកាន់ក្រុមសន្តិសុខខណ្ឌដូនពេញតាមនីតិវិធីច្បាប់ជនរងគ្រោះសហគមន៍ដីធ្
đôi sáu ô tô ban lực mua là hai thà bình đăng là bỏ lục sấy mình ban mình chia ạt tạ sinh nhàn chôn song sai ở bàn cho bà lúa hai đi sáu ô tô đồng cao đề ca sầm rách là bỏ chà crom sớm xuống sáu đồng bông ri chân đi đồng bính tốc chia bàn cá đờ đài nét sấy chôn thà sẽ đây sầm rách ít bớt chia ăn chôn thì thôi nà pru bình đăng là bỏ nét sấy ban mình chun tiếng rụt thọt chôn song sai chôn nông sầm nông rước ở tổ hai bà ra xa tiệm bình đăng nhom đôi sáu đồng bông không hai trong một bữa ấy thấy không bắt ăn sáu ô tô thử ấy nhiên tại sơn la là bông muôn trăng bàn hơi bạch đo tờ to tiên tê cô hai nhom máu ắt rồi giật được thò ắt nhom phong ắt miên trong tờ sơn tên nơi sơn la khăn đồn pin phong mua đại kim đạp phần đăng nâng sắp tờ miên thua phần tờ ốc hai đấy gọi luôn mình trong tờ sơn tên nơi sơn la khăn đồn pin tới cô sơn la khăn đồn pin những đào tờ bay tờ tê កាលពីអំឡុងខែកញ្ញាឆ្នាំ2013ក្រុមអ្នកភូមិបឹងកក់ប្រមាណជាង10នាក់បានប្រមូលផ្ដុំគ្នាធ្វើពិធីសមាធិនៅរមណីយដ្ឋានវត្តភ្នំដើម្បីទាមទារឲ្យតុលាការដោះលែងអ្នកស្រីយ៉ងបុប្ផានិងសុំឲ្យអាជ្ញាធរដោះស្រាយទំនាស់ដីធ្លីប៉ុន្តែត្រូវបានក្រុមសន្តិសុខខណ្ឌដូនពេញប្រើអំពើហិង្សាបង្ក្រាបបណ្ដាលឲ្យអ្នកស្រីផាន់ជុនរ៉េតនិងអ្នកស្រីង៉ាត់ខុនដើរជាឈ្មោះថាយាយម៉ាមីរងរបួសធ្ងន់ធ
ในสไลด์สังคมทาตลาการกัมพูลนั้นสไลด์รองเจตถอดดอลเนสไลด์พร้อมเตียงจัดวิธีนาการตามเพลย์ชบับจอดประกันจนสองไซต์ต่างหนุ่มสกามจนสุดมนุษย์รองการวีประหาโดยหังซาปีสำนักกองสันสกันโดนปืนยิ้ดได้ประเทศครอบครองการยาไลสุดมนุษย์ในสมาคมสุดมนุษย์ลีกาโดลกอมสำอางก็ชี้จนรองครูมาเนะขนงจำนำจนรองครูจิจารเนตเตียนบันทลายปราบอาซิสไรกาปิดไงตีประมวยคายเมซาท้าโลกกระเตาบานกรมสันสกต่างหนุ่มเวรุโลกขณะในโลกกัมพงคลอมเมอร์สหกุมไดทลีให้บุญขนงเวทิกาสุดลำเน
chấm nát cá nụ tê. Tôi tự vinh lục bài chỉ trâu cồng son thì sọc hàn đồn vinh đăng bỏ vinh tàu tà la cá. Vì bót pra âm phơ hăng xa đòi chê tà ná. Hai lúc các bạn cho chá lại bông phư nâu tà la cá rùi hai khăn nghiêm chỉ chôn xong xài. Để tôi nâng cồng son sọc hàn đồn vinh vì tràn xa hai khánh thả. Mình cả vật tù xa rai nên nợ bê lê xa công nợ bê lê đẹp đăng cứ. À chấm nát cá nâng bần sâu trên hít bờ tà la cá phơ đá vần tế ai râu đại xa phụ quạt ọt skoal tạ sinh nhàn quạt đăng bạc cồng son sọc bần ọt skoal một số ai dân tới kỳ lược lên chào kỳ ai dân tới hay chẳng nãy ai dân khơi nợ bê để xong sắp phơi ca đăng nông hạt ca tầm môi nữa cứ tầm nãy ca để chặt ca chặt ca nó lươn ấy xã công rư tầm nãy xã công nước thật bàn chọc bật đất các bị khai mình nha cần lòng thân ích cồng xong sắp bần to pra ẩm bơ hăng xa vì bà ta có đôi mình khai rõ a tiền cần đá vô mần nụ កាលពីព្រឹកថ្ងៃទី28ខែមីនាកន្លងទៅពេលសាលាអូតូកំពុងបើកសវនកម្មសំណុំរឿងលោកកឹមសុខាប្រជាពលរដ្ឋជាច្រើនអ្នកបានប្រមូលផ្តុំគ្នានៅខាងក្រៅបរិវេណតុលាការដើម្បីបង្ហាញការគាំទ្រចំពោះមេបកប្រឆាំងរូបនេះប្រធានសន្និសុខខណ្ឌដូនពេញលោកកឹមមុថាក្នុងឯកសណ្ឋានស៊ីវិលគ្មាននយោបាយអ្វីមួយម៉ាត់បានចេញមុខផ្ទះកំភ្លៀងបាតកោលោកប៉ែនច័ន្ទមួយដៃនិងបានគម្រាមផ្ទះកំភ្លៀងតាមទៀតនេះមិនមែនជាលើកទី1ទេដែល
មួកសុវត្ថិភាពវាយទៅលើបាតុករបស់ក្រុមគាំទ្រគណៈបកប្រឆាំងផងដែរលោកអមសម្អាតឲ្យដឹងថាចំពោះករណីនេះលោកមិនដឹងថាសមត្ថកិច្ចបានបើកការស៊ើបអង្កេតលើរឿងនេះនៅឡើយទេរហូតមកដល់ពេលនេះលោកឲ្យដឹងបន្តថាបុគ្គលណាក៏ដោយបើទោះបីជាពលរដ្ឋមន្ត្រីរាជការឬកងកម្លាំងប្រដាប់អាវុធក្តីសុទ្ធតែត្រូវបានហាមឃាត់ដោយច្បាប់មិនឲ្យប្រើអំពើហិង្សានោះទេព្រោះវាជាបទល្មើសដែលមានចែងនៅក្នុងក្រមព្រហ្មទណ្ឌលោកថាទង្វើរបស់ប្រធានសន្តិសុខខណ្ឌដូនពេញនេះគឺជាអំពើហិង្សាដោយចេតនាដែលអាជ្ញាធរត្រូវនាំខ្លួនជននោះមកផ្ដន្ទាទោសតាមផ្លូវច្បាប់ដើម្បីលុបបំបាត់អំពើនីតិរដ្ឋភាពនៅកម្ពុជាហើយនេះជាវប្បធម៌មួយដែលអាក្រក់ដែលបើសិនជាយើងប្រើនៅវប្បធម៌របៀបនេះដើម្បីធ្វើជាដំណោះស្រាយអានឹងប្រទេសយើងវាខ្លាយទៅជាប្រទេសមួយដែលគ្មានច្បាប់មានទម្លាប់អីពីព្រោះទោះបីជាអ្នកនឹងប្រព្រឹត្តបទល្មើសឬក៏ធ្វើខុសក៏ដោយយើងមានច្បាប់ណាយើងអាចចាប់បើសិនជាគាត់ប្រព្រឹត្តបទល្មើសអានឹងត្រូវចាប់អនុវត្តតាមច្បាប់ហើយបើសិនជាមិនមានបទល្មើសទេត្រូវជជែកណែនាំហើយធ្វើយ៉ាងម៉េចដើម្បីបញ្ជាក់នៅអំពើហិង្សានេះបានជាដំណោះស្រាយល្អនោះបានការប៉ះទង្គិចគ្នារវាងពលរដ្ឋនិងកងកម្លាំងសន្តិសុខសាលារាជធានីភ្នំពេញជាពិសេសកម្លាំងខណ្ឌដូនពេញតែងតែកើតមានជាហូរហែនៅរាល់ពេលមានការជួបប្រជុំឬការតវ៉ាដោយសន្តិវិធីម្ដងអញ្ញាធិបតេយ្យលើកឡើងថាការជួបប្រជុំឬការតវ៉ារបស់ពលរដ្ឋធ្វើឡើងដោយខុសច្បាប់ឬមិនមានការអនុញ្ញាតហើយជាញឹកញាប់ក្រុមសន្តិសុខសាលារាជធានីភ្នំពេញដែលស្លៀកពាក់ឯកសណ្ឋាននិងពាក់មួកសុវត្ថិភាពផងគឺជាអ្នកចេញមុខបង្ក្រាបក្រុមពលរដ្ឋគណៈបកសង្គ្រោះជាតិធ្លាប់បានស្នើទៅក្រសួងមហាផ្ទៃឲ្យលុបបំបាត់កម្លាំងសន្តិសុខទាំងនេះចោលកាលពីចុងឆ្នាំ2016ដែលយល់ឃើញថាកម្លាំងទាំងនេះជាកម្លាំងខុសច្បាប់ដែលតែងតែប្រាអំពើហិង្សាលើសកម្មជនដីធ្លីសកម្មជននយោបាយមន្ត្រីអង្គការសង្គមស៊ីវិលនិងប្រជាពលរដ្ឋទោះជាយ៉ាងណាសំណើនេះត្រូវបានក្រសួងមហាផ្ទៃបដិសេធដោយក្រសួងលើកឡើងថាការប៉ះទង្គិចទាំងឡាយកាលពីពេលកន្លងទៅគឺដោយសារក្រុមមន្ត្រីអង្គការសង្គមស៊ីវិលឬសកម្មជនគណៈបកសង្គមជាតិមិនបានស្ដាប់តាមការណែនាំរបស់សមាជិកឬបង្កអនាធិបតេយ្យក្នុងសង្គមមិនត្រឹមតែកងសន្តិសុខខណ្ឌដូនពេញមិនត្រូវបានផ្ដន់ទាទោសប៉ុន្តែត្រូវបានផ្ដល់បានសរសើរនិងដំឡើងតំណែងថែមទៀតផងអតីតអភិបាលរងខណ្ឌដូនពេញលោកសុកពេញវុឌ្ឍត្រូវបានដំឡើងតំណែងជាអភិបាលខណ្ឌដូនពេញមន្ត្រីការពារសិទ្ធិមនុស្សក្នុងក្រមជនក្នុងគ្រោះស្នាឲ្យអាជ្ញាធរក្រុងភ្នំពេញចាត់វិធានការផ្លូវច្បាប់ចំពោះជនដែលបានបង្កហិង្សាដើម្បីឲ្យស្របទៅនឹងអ្វីដែលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនកំពុងតែនិយាយអំពីពាក្យថាសន្តិភាពខ្ញុំហេងសកលអាស៊ីសេរី Washington បានមន្ត្រីជាន់ខ្ពស់ផ្នែកកសិកម្មកម្ពុជាអះអាងថាកម្ពុជាជាកន្លែងផ្ដល់ឱកាសទីផ្សារសម្រាប់ក្រុមហ៊ុនវៀតណាមដែលចង់ដាក់វិនិយោគទុនលើការកែច្នៃផ្លែឈើបន្លែទឹកដោះគោនិងចិញ្ចឹមត្រីជាដើមមានប្រសាសន៍នៅក្នុងសិក្ខាសាលាមួយនៅទីក្រុងហូជីមិញប្រទេសវៀតណាមមន្ត្រីក្រសួងកសិកម្មលោកមីយេឌីត្រូវបានសារព័ត៌មាន
ដោយសារតែការបោះឆ្នោតនៅកម្ពុជាបានធ្វើនយោបាយផ្សាយតាមអ៊ីនធឺណិតវៀតណាមញូសដកស្រង់សម្ដីចុះផ្សាយថាកម្ពុជាបានធ្វើនយោបាយសមស្របមួយចំនួនដើម្បីលើកទឹកចិត្តដល់វិនិយោគិនវៀតណាមមកបណ្ដាក់ទុនលើវិស័យកសិកម្មនៅកម្ពុជាកាសែតបន្តទៀតថាក្រុមហ៊ុនវៀតណាមជាច្រើនមកបណ្ដាក់ទុននៅកម្ពុជារួចហើយ កម្ពុជាក្រុងនឹងធ្វើពិព័រណ៍កសិកម្មមួយនៅខែកញ្ញាចាប់ពីថ្ងៃទី5ដល់ទី9នៅទីក្រុងភ្នំពេញដើម្បីឲ្យក្រុមហ៊ុនវៀតណាមស្វែងយល់បន្ថែមអំពីឱកាសវិនិយោគនៅកម្ពុជាក្នុងឱកាសពិព័រណ៍កសិកម្មនោះកម្ពុជានឹងបង្ហាញពីបច្ចេកវិទ្យាឧបករណ៍និងការផលិតផលកសិកម្មពិព័រណ៍នេះនឹងអាចទាក់ទងអ្នកចូលរួមតាំងពីពណ៌ពី ប្រមាណ15%រួមមានកូរ៉េខាងត្បូងសិង្ហបុរីថៃចិននិងប្រទេសមួយចំនួនទៀតជនជាតិដើមភាគតិចនៅខេត្តភាគឦសាននិងក្រុមសង្គមសិវិលអះអាងថាវិបត្តិនយោបាយគឺជាមូលហេតុមួយដែលបង្កផលប៉ះពាល់ឲ្យមានការចូលរួមប្រពៃពិធីបុណ្យចូលឆ្នាំខ្មែររបស់ជនជាតិដើមភាគតិចរបស់ពួកគាត់លោកអ្នកនាងនឹងបានស្ដាប់សេចក្តីរាយការណ៍ពុស្ដារអំពីរឿងនេះនៅក្រោយព័ត៌មានប្រចាំថ្ងៃនាពេលបន្តិចទៀត បានមន្ត្រីមន្ទីរជំនាញនិងអាជ្ញាធរខេត្តកំពង់ធំនឹងរៀបចំព្រឹត្តិការណ៍សង្ក្រាន្តឆ្នាំថ្មីចាប់ពីថ្ងៃទី15ចាប់សំទោសចាប់ពីថ្ងៃទី14ដល់ថ្ងៃទី6ដើម្បីអបអរពិធីបុណ្យចូលឆ្នាំថ្មីប្រពៃណីជាតិនៅរមណីយដ្ឋានប្រវត្តិសាស្ត្ររបស់ខ្មែរនាមមុនសម័យអង្គរគឺរមណីយដ្ឋានប្រាសាទសំបូរព្រៃគុកអាជ្ញាធរបញ្ជាក់ថាព្រឹត្តិការណ៍នេះនឹងមានពិធីផ្សេងៗជាពិសេស ការបង្ហាញពីប្រពៃណីវប្បធម៌របស់ពលរដ្ឋម្ចាស់ស្រុកនិងពលរដ្ឋជនជាតិដើមភាគតិចនៅតំបន់នោះទៀតផងលោកវ៉ាន់សុមេតរាយការណ៍ព័ត៌មាននេះព្រឹត្តិការណ៍សង្ក្រាន្តឆ្នាំថ្មីដែលអាជ្ញាធរខេត្តកំពង់ធំព្រមទាំងស្ថាប័នពាក់ព័ន្ធត្រៀមរៀបចំធ្វើឡើងនៅតំបន់រាជធានីបុរាណខ្មែរគឺមានឈ្មោះថាសង្ក្រាន្តឆ្នាំថ្មីសម្បូរព្រៃគុកព្រឹត្តិការណ៍នេះត្រូវបានអាជ្ញាធរខេត្តរៀបចំធ្វើឡើងជាល
ផ្សាយនិងរួមចំណែកលើកកម្ពស់វប្បធម៌អរិយធម៌របស់ខ្មែរប្រធានមន្ត្រីទេសចរខេត្តកំពង់ធំលោកសេងអានមានប្រសាសន៍ថាព្រឹត្តិការណ៍សង្ក្រាន្តឆ្នាំនេះគឺមិនខុសពីរាល់ឆ្នាំប៉ុន្មានឡើយប៉ុន្តែអ្វីដែលខុសប្លែកពីរាល់ឆ្នាំខ្លះនោះគឺការបង្ហាញពីវប្បធម៌ប្រពៃណីជនជាតិដើមភាគតិចគួយនៅតំបន់នោះតែម្ដងមិនតែប៉ុណ្ណោះអាជ្ញាធរខេត្តត្រៀមរៀបចំសន្តិសុខសណ្ដាប់ធ្នាប់អនាម័យព្រមទាំងសេវាកម្មទេសចរឲ្យកាន់តែប្រសើរថែមទៀតលោកបន្តថាគោលបំណងរៀបចំព្រឹត្តិការណ៍សង្ក្រាន្តឆ្នាំថ្មីសម្បូរព្រៃគុកនៅតំបន់រមណីយដ្ឋានប្រាសាទសម្បូរព្រៃគុកនោះគឺដើម្បីបង្ហាញពីអរិយធម៌របស់ខ្មែរដ៏ចំណាស់មួយនេះឲ្យសាធារណជនជាតិនិងអន្តរជាតិបានស្គាល់សំខាន់គឺយើងចង់ផ្សព្វផ្សាយឲ្យគេស្គាល់អំពីសម្បត្តិវប្បធម៌បេតិកភណ្ឌរបស់យើងនៅក្នុងប្រចាំខេត្តកំពង់ធំពោលខាត់សម្បូរកាលឡើងមុនកូននៅចុងសតវត្សទី6វាដើមសតវត្សទី7កន្លងមកហ្នឹងគឺឆ្នាំ10ទី1ឆ្នាំទី2ឆ្នាំទី3ហ្នឹងគឺគោលដៅធំបំផុតគឺចង់ផ្សព្វផ្សាយរដ្ឋបាលខេត្តគឺគាត់ចង់ផ្សព្វផ្សាយដើម្បីឲ្យគេស្គាល់អំពីតំបន់ប្រាសាទសម្បូរព្រៃគុកយើងនឹងហើយក៏ដើម្បីរួមចំណែកក្នុងការបន្តទៀនប្រជាពលរដ្ឋយើងមានកន្លែងកំសាន្តមានព្រឹត្តិការណ៍ផ្សេងៗដើម្បីឲ្យបានប្រជាពលរដ្ឋយើងបានកំសាន្តផងអញ្ញាធរខេត្តឲ្យដឹងថាដើម្បីអបអរពិធីបុណ្យចូលឆ្នាំខ្មែរប្រពៃណីជាតិឆ្នាំចសម្រិទ្ធស័កពុទ្ធសករាជ2562ដែលនឹងចូលមកដល់នៅថ្ងៃខាងមុខឆាប់ៗនេះរដ្ឋបាលខេត្តកំពង់ធំនឹងរៀបចំព្រឹត្តិការណ៍សង្ក្រាន្តឆ្នាំថ្មីសម្បូរព្រៃគុកឆ្នាំ2018លើកទី4រយៈពេល3ថ្ងៃគឺចាប់ពីថ្ងៃទី14ដល់ថ្ងៃទី16ខែមេសានៅតំបន់ប្រាសាទសម្បូរព្រៃគុកដែលជាអតីតរាជធានីបុរាណខ្មែរឈ្មោះថាអេសានបុរៈនិងជាសម្បត្តិបេតិកភណ្ឌពិភពលោកផងលិខិតដដែលបញ្ជាក់ថាព្រឹត្តិការណ៍សង្ក្រាន្តឆ្នាំថ្មីសម្បូរព្រៃគុកឆ្នាំ2018គឺមានកម្មវិធីមួយចំនួនដូចជាពិធីទទួលទេវតាឆ្នាំថ្មីពិធីស្រង់ព្រះការលេងល្បែងប្រជាប្រិយការសម្ដែងរបាំប្រជាប្រិយរបាំប្រពៃណីដែលជាទំនៀមទម្លាប់ដ៏ល្អផូរផង់របស់ខ្មែរពីបុរាណកាលមកមិនតែប៉ុណ្ណោះមានពិធីហែក្បួនក្រុមយុវជនការតាំងពិព័រណ៍ភូមិគួយនិមិត្តនិងពិព័រណ៍ស្នាដៃនានារបស់មន្ត្រីឬអង្គភាពនៅក្នុងខេត្តការដាក់បង្ហាញផ្ទាំងទស្សនីយភាពសិល្បៈការប្រគំតន្ត្រីការរាំកំសាន្តព្រមទាំងការប្រណាំងរទេះគោជាដើមដោយឡែកនៅក្នុងទីរួមខេត្តកំពង់ធំវិញក្នុងពេលរាត្រីក៏មានការប្រគំតន្ត្រីនិងការបាញ់កំជ្រួចជូនទស្សនាផងដែរប្រធានមជ្ឈមណ្ឌលអប់រំប្រជាពលរដ្ឋដើម្បីការអភិវឌ្ឍនិងសន្តិភាពលោកយងកំឯងមានប្រសាសន៍ថាការរៀបចំឲ្យមានពិធីផ្សេងផ្សេងដែលបង្ហាញពីអត្តសញ្ញាណរបស់ជាតិក្នុងឱកាសបុណ្យទានធំៗគ
ជាតិនិងអន្តរជាតិទៀតផង កាលពីឆ្នាំ2017ព្រឹត្តិការណ៍សង្ក្រាន្តថ្មីសម្បូរព្រៃគុកក្នុងឱកាសបុណ្យចូលឆ្នាំប្រពៃណីជាតិរយៈពេលបីថ្ងៃរមណីយដ្ឋានប្រវត្តិសាស្ត្រមួយនេះទទួលបានភ្ញៀវទេសចរចំនួនជាង9ម៉ឺននាក់លោកសេងអានមានចំណឿថាព្រឹត្តិការណ៍សង្ក្រាន្តឆ្នាំថ្មីសម្បូរព្រៃគុកនៅឆ្នាំនេះនឹងមានចំនួនភ្ញៀវទេសចរមកកំសាន្តកាន់តែច្រើនថែមទៀតព្រោះចាប់តាំងពីតំបន់ប្រាសាទសម្បូរព្រៃគុកបានដាក់បញ្ចូលក្នុងបញ្
ានប្រាសាទសម្បូរព្រៃគុកត្រូវបានអ្នកសិក្សាស្រាវជ្រាវសន្និដ្ឋានថាគឺជារាជធានីបុរាណរបស់ខ្មែរនាសម័យចេនឡាដែលមានឈ្មោះថាអេសានបុរៈឬអេសានបុរីក្នុងរាជព្រះបាទអេសានវរ្ម័នទី1នៅដើមសតវត្សទី7ដោយដាក់ឈ្មោះរាជធានីស្របតាមព្រះនាមរបស់ទ្រង់នៅក្នុងបរិវេណរមណីយដ្ឋានប្រវត្តិសាស្ត្រមួយនេះមានប្រាសាទជិត300ប្រាសាទប្រាសាទខ្លះខូចខាតអស់ទៅហើយនិងខ្លះកំពុងជួសជុលឡើងវិញប៉ុន្តែក៏មានប្រាសាទខ្លះទៀតនៅល្អស្អាតអមដោយដើមឈើធំតូចជាច្រើនគួរឲ្យចង់គយគន់ខ្ញុំបាទវ៉ែនសុមេតអាស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោនបានលោកនាងទើបបានស្ដាប់ព័ត៌មានប្រចាំថ្ងៃរបស់វិទ្យុអាស៊ីសេរីដែលផ្សាយចេញពីរដ្ឋធានី Washington សហរដ្ឋអាមេរិកសូមលោកនាងរងចាំស្ដាប់សេចក្ដីរាយការណ៍ពីស្ដាប់ផ្សេងផ្សេងនៃកម្មវិធីផ្សាយរបស់យើងនាពេលបន្តិចទៀតនេះបានលោកនាងជាទីមេត្រីនៅក្នុងកម្មវិធីផ្សាយជាបន្តទៅទៀតនេះយើងខ្ញុំមានសេចក្ដីរាយការណ៍ស្ដីអំពីពលរដ្ឋមានចំនួនដីធ្លីនៅខេត្តភាគឦសានខកខានចូលរួមពិធីបុណ្យចូលឆ្នាំហើយនៅចុងក្រោយគឺជាព័ត៌មានបញ្ចប់សូមអញ្ជើញលោកអ្នកនាងស្ដាប់កម្មវិធីផ្សាយរបស់យើងខ្ញុំជាបន្តទៅទៀតដោយមេត្រីសេចក្តីរាយការណ៍ពីស្ដាបាត់ជនជាដើមភាគតិចនៅខេត្តភាគឦសាននិងមន្ត្រីអង្គការមិនមែនរដ្ឋាភិបាលអះអាងថាការបាត់បង់ធនធានធម្មជាតិនិងវិបត្តិនយោបាយគឺជាមូលហេតុមួយបង្កផលប៉ះពាល់ដល់ការចូលរួមប្រារព្ធពិធីបុណ្យចូលឆ្នាំខ្មែររបស់ជនជាដើមភាគតិចព្រោះពួកគាត់រវល់ដេកចាំដីធ្លីរបស់ខ្លួនខ្លាចក្រែងក្រុមហ៊ុនចិនឈូសឆាយរំលោភយកជនជាដើមភាគតិចខ្លះពុំមានអារម្មណ៍សប្បាយចិត្តនៅក្នុងការជួបជុំកូនចៅក្នុងពិធីបុណ្យចូលឆ្នាំនោះទេហើយក៏មិនបានយកចង្ហាន់ទៅប្រគេនព្រះសង្ឃដូចឆ្នាំមុនៗដែរដោយសារអាញាធរបានដុតកំទេចផ្ទះរបស់គាត់និងដកហូតយកដីកសិកម្មប្រគល់ឲ្យក្រុមហ៊ុនសម្បត្តិសេដ្ឋកិច្ចទៅវិញបាទសូមស្ដាប់សេចក្ដីរាយការណ៍មួយទៀតរបស់លោកវ៉ែនសមិតដូចតទៅជនជាតិដើមភាគតិចឲ្យដឹងថាវិបត្តិនយោបាយចំនួនដីធ្លីរ៉ាំរ៉ៃព្រៃឈើការបាត់បង់ដើមឈើផលិតជាទឹកបាត់បង់អូធម្មជាតិនឹងដីធ្លីធ្វើកសិកម្មមិនត្រឹមតែបង្កឲ្យជីវភាពពួកគាត់ធ្លាក់ចុះដុនដាបនោះទេថែមទាំងជាឥទ្ធិពលអវិជ្ជមានដល់ការប្រពៃពិធីបុណ្យចូលឆ្នាំប្រពៃណីជាតិទៀតផងពួកគាត់ចាត់ទុកពិធីបុណ្យចូលឆ្នាំខ្មែរឆ្នាំនេះគឺជាឆ្នាំអាក្រក់ដែលជនជាតិដើមភាគតិចប្រឈមបញ្ហាសពបែបយ៉ាងដោយសារការផ្ដាល់ដីសម្បត្តិសេដ្ឋកិច្ចក្នុងរបបលោកហ៊ុនសែននិងការរំលាយគណៈបកប្រឆាំងបង្កឲ្យពួកគេលំបាកស្វែងរកដំណោះស្រាយអនុប្រធានសហគមន៍ភូមិប្រមេអ្នកស្រីរឿនខាន់ឲ្យដឹងថាជនជាតិដើមភាគតិចនៅឃុំប្រមេភាគច្រើនមិនសប្បាយចិត្តក្នុងការចូលរួមពិធីបុណ្យចូលឆ្នាំនៅតាមទីវត្តអារាមដូចឆ្នាំមុនៗនោះទេព្រោះស្ដាយដីស្រែចម្ការនិងដីព្រៃដែលនៅសេសសល់ចុងក្រោយដោយខ្លាចក្រុមហ៊ុនចូលមកឈូសឆាយយកលោកស្រីថាកុមារនិងយុវជនមួយចំនួនទេដែលទៅលេងកំសាន្តបុណ្យចូលឆ្នាំតាមទីវត្តអារាមនិងរមណីយដ្ឋាននានាលោកស្រីក៏សម្គាល់ថាស្ទើរជារៀងរាល់ឆ្នាំឲ្យតែបន់ចូលឆ្នាំម្ដងអ្នកភូមិជួបជុំគ្នារំរែកលេងល្បែងប្រជាប្រិយនិងយកចង្ហាន់ទៅវត្តបាំងស្គាល់ដល់បុព្វការីជន
ក៏ប៉ុន្តែអកសលឆ្នាំនេះអ្នកភូមិត្រូវខកខានរួមផ្សំជីវភាពខ្វះខាតផងលើសពីនេះដើមឈើផលិតជ័រទឹកនៅឃុំប្រមេប្រមាណ 20,800 ដើមត្រូវបានក្រុមហ៊ុនចិនបំផ្លាញចោលអំឡុងឆ្នាំ2016និងឆ្នាំ2017បង្កឲ្យអ្នកភូមិបាត់បង់កន្លែងអាស្រ័យផលនិងប្រពៃណីវប្បធម៌ហើយមកទល់នឹងពេលនេះដីទំនេរតិចតួចនិងកន្លែងឃ្វាលគោខ្លះកំពុងប្រឈមការបាត់បង់បណ្ដាបណ្ដាទៀត ចាប់ហើយគេអ្នកខ្លះខ្ញុំមិនអាចស្បាយចិត្តនឹងចូលឆ្នាំថ្មីនេះទេបើប្រចាំដីកលែងក្រុមហ៊ុនទៅពីជួតទៅអីបន្តបន្តថ្ងៃនេះទៅពីពូខ្លះខ្លះហើយថាបាល់នឹងស្បាយនឹងបនជាតិឆ្នាំថ្មីមិនដឹងគិតធ្វើម៉េចបើបនជាតិរលតែឆ្នាំមកមិនដែលបានសក្តិសុខមានតែការទុកសោកស្ដាយក្រឹកសម្បត្តិនៃរបររស់ស៊ីបាត់បង់អស់លោកស្រីបន្ថែមទៀតថាអ្នកភូមិបាត់បង់ដើមឈើផលិតជ័រទឹកនិងដីកសិកម្មអស់ជាច្រើនហិកតា ក៏ប៉ុន្តែអាជ្ញាធរខេត្តព្រះវិហារហាក់មិនទទួលព័ត៌មានករណីនេះទេបើទោះបីជាអ្នកភូមិបានផ្ដល់ដំណឹងនេះទៅអាជ្ញាធរមូលដ្ឋានឲ្យជួយការពារក្តីលោកស្រីបញ្ជាក់ថាយន្តការដោះស្រាយចំនួនដីធ្លីរបស់អាជ្ញាធរភាគច្រើនតែងតែជជែកតែរឿងផលប្រយោជន៍ក្រុមហ៊ុនចិនច្រើនជាងពលរដ្ឋបើទោះបីជាទំហំប៉ះពាល់នោះមានលក្ខណៈធំធេងក្តីដោយមិនខ្វល់ពីផលប៉ះពាល់ដល់ជីវភាពរបស់ពលរដ្ឋនោះទេ ចំណែកឯការដោះស្រាយបញ្ហាប្រឈមរបស់អាជ្ញាធរច្រើនរុញច្រានដាក់គ្នាទៅវិញទៅមកលោកស្រីបញ្ជាក់ថាអ្នកភូមិធ្លាក់ខ្លួនទីទាល់ក្រដោយសារការផ្ដល់ដីសម្បត្តិសេដ្ឋកិច្ចគឺជាដើមចមបង្កឲ្យពួកគាត់គ្មានអារម្មណ៍សប្បាយរីករាយក្នុងការចូលឆ្នាំខ្មែរ ដោយឡែកពលរដ្ឋដែលមានវិវាទដីធ្លីជាមួយក្រុមហ៊ុនសម្បត្តិសេដ្ឋកិច្ចចំការកៅស៊ូមីមុតរស់នៅឃុំពីធ្នូស្រុកស្នូលខេត្តក្រចេះថ្លែងសុំមិនបញ្ចេញឈ្មោះឲ្យដឹងថាពិធីបុណ្យចូលឆ្នាំនេះពួកគាត់គ្មានអារម្មណ៍ធ្វើបុណ្យយកចង្ហាន់ទៅវត្ត នឹងរំកំសាន្តតាមទីវត្តអារាមដូចឆ្នាំមុនទេដោយសារតែផ្ទះសំបែងនិងដីចំការរបស់ពលរដ្ឋមួយចំនួនត្រូវអាជ្ញាធរដុតកំទេចចោលកាលពីដើមខែមីនាឆ្នាំ2018បង្កឲ្យពលរដ្ឋមួយចំនួនធ្លាក់ខ្លួនក្រីក្រនិងខ្លះធ្វើចំណាក់ស្រុកស្វែងរកប្រាក់ផ្គត់ផ្គង់ជីវភាពបើចូលឆ្នាំគ្មានអារម្មណ៍ទេតាំងពីខ្ញុំគ្មានអារម្មណ៍ទៅប៉ុនទៅទៀនទេបើនេះដីអស់នេះលុយគ្មាននេះទៅជីវរដ្ឋអាងារគ្រប់គ្នាយ៉ាង
េឃុំប្រមេលោកធានហេងលើកឡើងថាជនជាតិដើមភាគតិចនៅឃុំប្រមេភាគច្រើនបាននាំគ្នាចូលរួមធ្វើពិធីបុណ្យចូលឆ្នាំខ្មែរជារៀងរាល់ឆ្នាំដោយពលរដ្ឋខ្មែរទូទៅដែរពួកគេបាននាំគ្នាយកចង្ហាន់ទៅវត្តនិងរៀបផ្លែឈើសម្ភារៈនានាសម្រាប់ថ្វាយទេវតាឆ្នាំថ្មីលោកថាចំនួនដីធ្លីនៅឃុំប្រមេរវាងពលរដ្ឋនិងក្រុមហ៊ុនចិនអាញាធរបានដោះស្រាយជាបណ្ដើរហើយតែពុំជាអធិពលដល់ការចូលរួមបុណ្យជាតិនោះទេហើយពលរដ្ឋមានសិទ្ធិពេញលេញចូលរួមពិធីបុណ្យចូលឆ្នាំតាមលទ្ធភាពនិងចូលរួមរាំកំសាន្តរាំធុងបាសក្នុងវត្តអារាមជាដើមលោកបន្ថែមថាពិធីបុណ្យចូលឆ្នាំជនជាតិដើមភាគតិចមួយចំនួនច្រើនជួបជុំគ្នារាំកំសាន្តនៅតាមវត្តអារាមនិងខ្លះទៀតជួបជុំគ្រួសារនៅតាមផ្ទះបាទបាទបាទធម្មតាឥឡូវយើងចូលទៅបុណ្យភូមិហ្នឹងគឺនឹងភូមិមួយតែភូមិមួយយើងទៅដល់ចាប់ទៅតាមហ៎អ្នកសម្របសម្រួលផ្នែកតស៊ូមតិនៃអង្គការពលរដ្ឋខ្មែរលោកប៊ិចសុភ័ណ្ឌសង្កេតឃើញថាស្ទើរតែគ្រប់តំបន់ឲ្យតែមានការវិនិយោគដីឲ្យក្រុមហ៊ុនសម្បទានសេដ្ឋកិច្ចនោះផលប៉ះពាល់អវិជ្ជមានបានផុសឡើងដោយសារការបាត់បង់ដីធ្លីដីព្រៃមានលក្ខណៈធំធេងដែលជាដើមហេតុបង្កឲ្យអ្នកភូមិពុំសូវផ្ដោតអារម្មណ៍រឿងពិធីបុណ្យចូលឆ្នាំឲ្យស្រឡះចិត្តនោះទេលោកទទួលស្គាល់ថាកង្វល់រឿងដីធ្លីរវាងពលរដ្ឋនិងក្រុមហ៊ុនចិនគឺជាចំណុចរសើបមួយបង្កឲ្យពលរដ្ឋមួយចំនួនភ័យព្រួយខ្លាចបាត់បង់ដីកសិកម្មចិញ្ចឹមជីវិតហេតុនេះពួកគាត់សុកចិត្តដេកចាំយាមនៅទីកន្លែងលោកថាអ្នកភូមិខកខានមិនបានចូលរួមពិធីបុណ្យចូលឆ្នាំខ្មែរនិងបង្កប៉ះពាល់ដល់ការទំនាក់ទំនងសាមគ្គីភាពជនជាតិដើមភាគតិចនិងប្រពៃណីវប្បធម៌ខ្មែរវាមានឥទ្ធិពលអាក្រក់ទៅដល់ការប្រតិបត្តិ
របស់ពួកគាត់ការណាពួកគាត់មិនបានចូលរួមក្នុងពិធីបុណ្យទានតាមបែបប្រពៃណីតាមបែបសាសនាអញ្ចឹងទៅវាធ្វើឲ្យពួកគាត់នឹងកាន់តែមានការបែកបាក់សាមគ្គីភាពរវាងប្រជាពលរដ្ឋដែលនៅក្នុងភូមិរបស់គាត់ជាមួយនឹងចាស់ទុំជាមួយនឹងយុវជនជំនាន់ក្រោយបន្តទៅទៀតកាន់តែខ្លាំងកាន់តែធ្ងន់ធ្ងរតទៅទៀតណាសហគមន៍បន្ថែមថាការផ្ដល់ដីសម្បត្តិសេដ្ឋកិច្ចគឺជាប្រភពនៃការបំផ្លាញព្រៃឈើបង្កផលប៉ះពាល់ជីវភាពជនជាតិដើមភាគតិចប្រពៃណីវប្បធម៌និងសាមគ្គីភាពរបស់សហគមន៍អ្នកភូមិថាពុំមែនតែខេត្តក្រចេះនិងខេត្តព្រះវិហារប៉ុណ្ណោះទេដែលពលរដ្ឋខកខានមិនបានរៀបចំពិធីបុណ្យចូលឆ្នាំទទួលទេវតាឆ្នាំថ្មីរីឯនៅខេត្តស្ទឹងត្រែងរតនគិរីនិងមណ្ឌលគិរីក៏មានសេចក្តីរាយការណ៍ថាពលរដ្ឋមួយចំនួនមិនសប្បាយចិត្តក្នុងការចូលរួមពិធីបុណ្យនេះដែររួមផ្សំបរិយាកាសនយោបាយតានតឹងផងហើយភាពអសកម្មក្នុងសង្គមបានផុសឡើងរាប់មិនអស់នាំឲ្យពួកគាត់គ្មានអារម្មណ៍សប្បាយនៅពេលបុណ្យចូលឆ្នាំថ្មីនេះឡើយខ្ញុំបាទវ៉ែនសុមេតអាស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោនជាបន្តទៅទៀតនេះខ្ញុំបាទតាំងសារ៉ាដាសូមជូនព័ត៌មានបញ្ចប់គណៈបព្វជិះធិបតីមូលដ្ឋាននៅតែមានការរៀបរៀងនៅឡើយថានឹងចូលរួមការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រសភាអាណត្តិទី6ឬយ៉ាងណាការនៅអល់ឯកក្នុងការចូលរួមដោយសារតែគណៈបព្វមួយនេះមើលឃើញថាក្រុមអ្នកអង្កេតការបោះឆ្នោតអាចនៅតែរងការរឹតបន្តឹងក្នុងការចូលរួមអង្កេតការបោះឆ្នោតមន្ត្រីការទូតជាន់ខ្ពស់ជប៉ុននឹងមកធ្វើទស្សនកិច្ចនៅកម្ពុជានៅថ្ងៃអាទិត្យទី8ខែមេសាស្អែកនេះសេចក្តីថ្លែងការណ៍របស់ក្រសួងការបរទេសកម្ពុជាចេញផ្សាយកាលពីម្សិលមិញថារដ្ឋមន្ត្រីការបរទេសជប៉ុនលោកតារ៉ូកូណូក្រុងនឹងចុះហត្ថលេខាផ្តល់ហិរញ្ញប្បទានឥតសំណងនិងអនុទានដល់កម្ពុជាប្រមាណជាង90លានដុល្លារហើយក៏មានគម្រោងជួបជាមួយនឹងលោកនាយករដ្ឋមន្ត្រីហ៊ុនសែនផងដែរក្រុមសន្តិសុខខណ្ឌដូនពេញដែលល្បីល្បាញឈ្មោះខាងការប្រាអំពើហឹង្សាបង្ក្រាបទៅលើក្រុមពលរដ្ឋសហគមន៍ដីធ្លីសកម្មជនគណៈបកនយោបាយប្រឆាំងនឹងមន្ត្រីការពារសិទ្ធិមនុស្សមិនត្រូវបានតុលាការចាត់ការបណ្ដឹងរបស់ក្រុមជនរងគ្រោះនោះទេមន្ត្រីសិទ្ធិមនុស្សចាត់ទុកការអនុវត្តរបស់តុលាការមិនស្មើភាពគ្នាចំពោះមុខច្បាប់មន្ត្រីជាន់ខ្ពស់ផ្នែកកសិកម្មអះអាងថាកម្ពុជាជាកន្លែងផ្ដល់ឱកាសទីផ្សារសម្រាប់ក្រុមហ៊ុនវៀតណាមដែលចង់ដាក់វិនិយោគទុនលើការកែច្នៃផ្លែឈើបន្លែទឹកដោះគោនិងចិញ្ចឹមត្រីជាដើមលោកនៅនឹងកញ្ញាប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីកម្មវិធីផ្សាយរយៈពេល1ម៉ោងរបស់វិទ្យុអាស៊ីសេរីជាភាសាខ្មែរសម្រាប់ពេលនេះចប់ត្រឹមតែប៉ុណ្ណេះខ្ញុំបាទតាំងសារ៉ាដាព្រមទាំងក្រុមការងារទាំងអស់នៃវិទ្យុអាស៊ីសេរីសូមអរគុណនិងសូមជម្រាបលា